នៅពេលនេះសូមស្វាគមន៍ប្រិមិត្តជួបជាមួយអ្នកស្រី Dylan Sela មួយផ្លែតសិននាំមកនៅព្រះបន្ទូលលើកទឹកចិត្តខ្លីដែលឆ្លុះបញ្ចាំងពីបរិតេស្រឡាញ់និងការថែរក្សាដែលមកពីព្រះអង្គប្រែសម្រួលសំឡេងជាភាសាខ្មែរដោយអ្នកនាងឌួងម៉ាណាសូមស្វាគមន៍ប្រិមិត្តមកកាន់នីតិពាក្យលើកទឹកចិត្តក្រោមប្រធានបទពន្យកិច្ចរបស់ស្និទ្ធសសមានគ្រូបង្រៀនម្នាក់ឈ្មោះ Bedmore បានប្រាប់អំពីថ្ងៃមួយដែលនាងកំពុងតែរងចាំឡើងយន្តហោះនាងបានចាប់អារម្មណ៍ទៅលើបុរសចំណាស់ម្នាក់ដែលមានមាឌស្គមមានសក់កន្ទ្រីកន្ទ្រើងរញ៉េរញ៉ៃអង្គុយនៅលើកៅអីរុញមួយអ្វីដែលនាងចាប់អារម្មណ៍បំផុតពេលនោះគឺជាសក់ស្កូវដ៏វែងរញ៉េរញ៉ៃរបស់គាត់ពេលនោះព្រះជាម្ចាស់ចាប់ដើមមានបន្ទូលមកកាន់នាងអោព្រះអង្គម្ចាស់អើយសូមកុំឲ្យទូបង្គំធ្វើបន្ទាល់ទៅកាន់បុរសនោះឡើយគឺមិនមែនឥឡូវនេះទេព្រះអង្គនាងប្រកែកជាមួយនឹងព្រះជាម្ចាស់បន្ទាប់មកនាងបានឮព្រះជាម្ចាស់មានបន្ទូលថាយើងមិនចង់ឲ្យកូនធ្វើបន្ទាល់ដល់គាត់ឡើយប៉ុន្តែយើងចង់ឲ្យកូនទៅជួយសិទ្ធសក់ឲ្យគាត់ដោយការស្ដាប់បង្គាប់ទាំងចិត្តអល់អាយនាងបានលុតជង្គង់ចុះនៅមុខបុរសនោះហើយសួរថាលោកតើខ្ញុំអាចសិទ្ធសក់ជូនលោកបានទេគាត់បានឆ្លើយទៅកាន់នាងថាបើនាងចង់សូមធ្វើចុះបេតបានរកឃើញនៅស្និទ្ធសក់នៅក្នុងកាបូបរបស់បុរសចំណាស់នោះហើយចាប់ផ្ដើមសិទ្ធសក់ដល់រញ៉េរញ៉ៃឲ្យគាត់ឲ្យមានរបៀបវិញនាងបានដឹងថាបុរសនេះទើបតែធ្វើការវះកាត់បេះដូងប៉ុន្តែភរិយារបស់គាត់បានឈឺហើយមិនអាចមកសួរសុខទុក្ខគាត់បានឡើយឥឡូវនេះប៉ុន្មានខែក្រោយមកគាត់បានធ្វើដំណើរទៅផ្ទះដើម្បីជួបនឹងភរិយាសំណប់ចិត្តរបស់គាត់ចុងបញ្ចប់នាងបេតនិងបុរសចំណាស់ដែលបានទទួលពរដោយអ្វីដែលខ្ញុំហៅថាពន្យកិច្ចស្និទ្ធសសក់សាច់រឿងនេះវាហាក់បីដូចជាប៉ះពាល់ចិត្តខ្ញុំជាពិសេសដោយសារតែមានពេលម្ដងនោះខ្ញុំបានឈឺស្មាហើយមិនអាចលើកដៃឡើងបានឡើយដូច្នេះមិត្តរបស់ខ្ញុំម្នាក់បានស្ម័គ្រចិត្តធ្វើមកសក់ឲ្យខ្ញុំគ្រប់ពេលដែលខ្ញុំមានព្រឹត្តិការណ៍ពិសេសនាងជាពន្យកិច្ចនៃស្និទ្ធសសក់របស់ខ្ញុំព្រះមនស្សនាប់ជាទីមេត្រីតើអ្នកមានជំនាញអ្វីខ្លះដែលព្រះជាម្ចាស់ប្រទានដល់អ្នកដែរឬទេចូលប្រុងស្មារតីស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គនៅពេលដែលទ្រង់សូមឲ្យអ្នកប្រើប្រាស់ជំនាញទាំងនោះបទគម្ពីរបានចែងថាយើងមានព្រះអំណោយទានផ្លែកផ្លែកពីគ្នាស្របតាមព្រះគុណដែលព្រះជាម្ចាស់ប្រទានមកយើងចូលប្រើអំណោយទានទាំងនោះចុះរួមជំពូក12ខ6អ្នកនឹងមិនដឹងពីរបៀបដែលអ្នកនឹងផ្ដល់ពរដល់នរណាម្នាក់ឡើយជាមួយអ្វីដែលសាមញ្ញដូចជាស្និទ្ធសក់នោះអ្នកនឹងមិនដឹងពីរបៀបដែលអ្នកនឹងផ្ដល់ពរដល់នរណាម្នាក់ជាមួយអ្វីមួយដែលសាមញ្ញដូចជាស្និទ្ធសក់នោះឡើយអំបញ្ញមិញលោកអ្នកទើបតែបានស្ដាប់ព្រះបន្ទូលលើកទៅចិត្តខ្លីតាមរយៈអ្នកស្រី Dylan Sela សម្រួលសំឡេងជាភាសាខ្មែរដោយអ្នកនាងឌួងម៉ាណាសម្រាប់ព័ត៌មានបន្ថែមឬចង់ស្វែងរកធនធានផ្សេងទៀតសូមចូលទៅកាន់គេហទំព័រ www.guidelines.org បើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះកម្មវិធីនេះសូមគ្រាន់តែផ្ញើអ៊ីមែលទៅកាន់ info@guidelines.org សូមអរគុណសូមព្រះប្រទានពរ